ជំរាបសួរអ្នកនរគ្នាខ្ញុំបាទ Black Moon ហើយថ្ងៃនេះដែរយើងមកដល់ achievement តទៀតពី rank Diamond ឡើងទៅ rank Master។ តោះអ្នកគ្នាយ៉ាងយើងកុំឲ្យចាំយូរចូលមកដល់ Sniper នេះachievement ទី1នេះគេតម្រូវឲ្យអ្នកគ្នាទៅលេង Chapter 3ជាមួយ Stack 4ណាអញ្ចឹងអ្នកគ្នាទៅលេងវគ្គ story របស់យើងហ្នឹងទៅលេងមួយអពៈអីគេមីងជុននៃអ្នកគ្នាយើងតម្រូវទៅលេងមួយអពៈហ្នឹង ហើយអញ្ចឹង target របស់យើងវាយវាមិនឲ្យបែកឲ្យបាក់ដៃឬក៏បែកអាបែកអស់ stamina ហ្នឹងណាអ្នកគ្នាវាយវានិយាយទៅ target យើងវាយធ្វើម៉េចឲ្យចំតែមួយ hero ឯណាអ្នកគ្នាវាយឲ្យបែកតែចំតែមួយ hero ទេអញ្ចឹងអ្នកគ្នាខ្ញុំ recommend ឲ្យយកកម្លាំងដៃមកមកទៅលេងទៅវាយកខ្លាំងពេកទេព្រោះអាខ្លាំងពេកយើងយកទៅលេងវាយទៅវាវាយចូលវាយចូលវាយវាអត់បែកទេអ្នកគ្នា ចឹងយើងវាយមិននេះអ្នកគ្នាវាយយក target តែមួយហ្នឹងអញ្ចឹងយើងវាយថ្មីវាបែកអញ្ចឹងមកអ្នកគ្នាយើងតែចំតែមួយ hero ឯណាអ្នកគ្នាហាម3 hero ហាម hero ផ្សេងអីចឹងទៅចឹងកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាលេងវាយវាបែកអញ្ចឹងទៅធ្វើមិនឲ្យឈ្នះទៅអ្នកគ្នានឹង load achievement ហើយចឹងកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកគ្នាយើងចូលទៅ achievement ទី2របស់យើងម្ដងចឹងយើងចូលមកដល់ achievement ទី2គឺស្រួលទេអ្នកគ្នាគេតម្រូវឲ្យអ្នកគ្នាទៅលេង chapter 5យើងលេងប៉ះក្រុមជីយុនណាមណាអ្នកគ្នាលេង story មួយក្រុមជីយុនណាមហ្នឹងខ្ញុំបញ្យល់អ្នកគ្នាស្រួលស្ដាប់លេងមិនឲ្យបានផ្កាយ3អ្នកគ្នាយើងលេងមិនឲ្យបានផ្កាយ3ណាហាមហាមបានផ្កាយ2អីចឹងណាចឹងអ្នកគ្នាវាយទៅបិទវាត្រឹម4គ្រាប់កុំឲ្យវាឡើងដល់5គ្រាប់អីចឹងនឹងបានផ្កាយ3ឯអ្នកគ្នាចឹងកន្លែងហ្នឹងគឺងាយស្រួលដូចបកជេចឹងអ្នកគ្នាគ្រាន់តែបិទគេទេ OK អញ្ចឹង achievement ទី2គឺ double ងាយស្រួលទៀតហើយអ្នកគ្នាតោះអ្នកគ្នាអញ្ចឹងយើងចូលទៅ achievement ទី3របស់យើងមួយទៀតមកដល់ achievement ទី3របស់យើងគឺដូចដើមអ្នកគ្នាទៅលេងវគ្គប៉ះមួយអពៈមីងជុនដែរអញ្ចឹងណាតែយើងវាយវាលើកហ្នឹងវាយឲ្យបែកទាំង3នាក់អ្នកគ្នាវាយវាឲ្យបែកទាំង3អញ្ចឹងទៅអ្នកគ្នានឹងផ្ទុះ achievement ហ្នឹងមកហើយអញ្ចឹងកន្លែងហ្នឹងគឺវារៀងពិបាកគួរសមដែរអ្នកគ្នាវាពិបាកគ្រាន់បើដែរ ចឹងអ្នកគ្នាគ្រាន់តែទៅលេងវគ្គchapter 3អី chapter 3ជាមួយ strike 4ហ្នឹងទៅអ្នកគ្នាវាយវាបែកទាំង3នាក់អ្នកគ្នានឹងផ្ទុះ achievement មកមួយទៀតហើយចឹងគឺខ្ញុំរៀងបាក់បញ្យល់មែនតើព្រោះ account ខ្ញុំបានដោះហើយអញ្ចឹងណាជាស្រ័យផងអ្នកគ្នាតែសង្ឃឹមថាអ្នកគ្នានឹងធ្វើបានអញ្ចឹងណាខ្ញុំធានាអ្នកគ្នាធ្វើតាមខ្ញុំប្រាប់នឹងបាន100%ឯអ្នកគ្នាចឹងវីដេអូដល់ achievement ពី Diamond ទៅ Master គឺមានតែប៉ុណ្្នឹងទេខ្ញុំសង្ឃឹមថាអ្នកគ្នានឹងយល់ទាំងអស់គ្នាយើងញ៉ាំជួបគ្នានៅវីដេអូក្រោយបន្តទៀត bye bye អ្នកគ្នា។